លោក Robert Kiyosaki ត្រូវបានគេស្គាល់គាត់ថាជាវិនិយោគិនអចលនទ្រព្យនិងជាអ្នកនិពន្ធសៀវភៅដ៏លក់ដាច់បំផុតនៅសហរដ្ឋអាមេរិកសៀវភៅដ៏ល្បីល្បាញរបស់គាត់គឺសៀវភៅ Rich Dad and Poor Dad ដែលបានបើកបង្ហាញអំពីគោលគំនិតនៅក្នុងការសាងទ្រព្យសម្បត្តិដែលផ្ដោតទៅលើចំណេះដឹងហិរញ្ញវត្ថុសៀវភៅភាគច្រើនដែលលោកបាននិពន្ធគឺផ្ដោតទៅលើការអប់រំផ្នែកហិរញ្ញវត្ថុការវិនិយោគហិរញ្ញវត្ថុផ្ទាល់ខ្លួននិងសហគ្រិនភាពផងដែរទន្ទឹមនឹងនោះលោកក៏ធ្លាប់បាននិពន្ធសៀវភៅរួមជាមួយនឹងលោកប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump ដែលមានចំនួន2ក្បាលផងដែរដែលមានចំណងជើងថា Why We Want You to Be Rich Two Men One Message បោះពុម្ពនៅក្នុងឆ្នាំ2006និងមួយក្បាលទៀតដែលមានចំណងជើងថា Midas Touch Why Some Entrepreneurs Get Rich and Why Most Don't ដែលបោះពុម្ពនៅក្នុងឆ្នាំ2011គន្លឹះមួយម្ដងគន្លឹះសំខាន់នៅក្នុងការចាត់ចែងហិរញ្ញវត្ថុផ្ទាល់ខ្លួនក្នុងការសាងទ្រព្យសម្បត្តិរបស់លោកគឺ Pay Yourself First ដែលប្រែជាកម្រភាសាមានន័យថាចូលបង់ថ្លៃចំណាយឲ្យខ្លួនឯងជាមុនសិន Pay Yourself First គឺជាការចេះចាត់ចែងចំណូលដែលរកបានដោយបែងចែកខ្ទង់ចំណាយទៅតាមផ្នែកនិងតម្រូវការផ្សេងៗឲ្យបានច្បាស់លាស់និងចំនួនជាក់លាក់ឬអាចនិយាយបានថាជាការចាត់ចែងប្រាក់មួយផ្នែកពីចំណូលរបស់យើងសម្រាប់សន្សំឬវិនិយោគមុនពេលដែលយើងចំណាយទៅលើអ្វីៗផ្សេងៗទៀតដូចជាការបង់ថ្លៃវិក្កយបត្រថ្លៃជួលផ្ទះឬការកម្សាន្តវិធីសាស្ត្រ13ដើមវិធីសាស្ត្រ13ដើមគឺជាវិធីសាស្ត្របង់ថ្លៃឲ្យខ្លួនឯងជាមុន13ដើមគឺមានន័យថាចំណូលដែលយើងបានមក 100% ពីប្រភពចំណូលណាមួយ 70% យើងត្រូវចាត់ចែងទៅលើចំណាយចាំបាច់និងតម្រូវការប្រចាំខែរបស់យើងហើយ 30% ទៀតត្រូវបំបែកទៅជាផ្នែកដូចតទៅនេះទី1ចំណូល 10% យើងត្រូវចាត់ចែងសម្រាប់កញ្ចប់វិនិយោគជារៀងរាល់ខែត្រូវដក 10% ពីចំណូលសរុបមកដើម្បីសម្រាប់វិនិយោគឬត្រៀមសម្រាប់ឱកាសវិនិយោគល្អៗជាពិសេសទៅលើអចលនទ្រព្យទី2ចំណូល 10% ទៀតត្រូវសន្សំដើម្បីប្រើនៅក្នុងគ្រាអាសន្នហានិភ័យនិងបញ្ហាអាចកើតឡើងនៅគ្រប់ពេលវេលាហើយការដែលមានប្រាក់បម្រុងទុកគឺជារឿងដែលល្អបំផុតដើម្បីអាចជួយឲ្យយើងដោះស្រាយបញ្ហាបានចូលដក 10% នៃចំណូលប្រចាំខែដើម្បីសន្សំប្រាក់នោះដើម្បីប្រើនៅក្នុងគ្រាមានអាសន្នទី3ត្រូវដកចំណូល 10% ផ្សេងទៀតសន្សំប្រើប្រាស់នៅក្នុងសកម្មភាពសប្បុរសធម៌ឬធ្វើបុណ្យសម្រងសម្ដីរបស់លោកសេចក្លាមួយគឺអ្នកអាចទទួលបានគ្រប់យ៉ាងដែលអ្នកចង់បានប្រសិនបើអ្នកជួយឲ្យអ្នកដទៃទទួលបាននូវអ្វីដែលពួកគេចង់បានភាពជោគជ័យបានមកពីការជួយអ្នកដទៃនៅពេលដែលអ្នកផ្ដោតទៅលើការជួយអ្នកដទៃឲ្យជោគជ័យនោះអ្នកកំពុងតែបានបើកទ្វារសម្រាប់ភាពលូតលាស់និងភាពរីកចម្រើនសម្រាប់ខ្លួនឯងដែរពេលនេះ 30% នៃចំណូលរបស់យើងបានចាត់ចែងទៅលើកញ្ចប់វិនិយោគកញ្ចប់សម្រាប់ប្រើប្រាស់នៅពេលមានអាសន្ននិងកញ្ចប់សម្រាប់ប្រើប្រាស់សម្រាប់សកម្មភាពសប្បុរសធម៌ចុះ 70% ផ្សេងទៀត 70% ដែលនៅសេសសល់គឺយើងត្រូវយកមកប្រើប្រាស់សម្រាប់តម្រូវការប្រចាំថ្ងៃរបស់យើងនេះរួមបញ្ចូលទាំងថ្លៃម្ហូបអាហារថ្លៃបង់ផ្ទះថ្លៃទឹកភ្លើងនិងតម្រូវការផ្សេងៗទៀតជាសរុបរួមមកវិញលោក Robert Kiyosaki ក៏បានបញ្ជាក់ផងដែរថាគោលគំនិតនេះគឺមានប្រភពពីសៀវភៅរបស់លោក George Clason ដែលមានចំណងជើងថា The Richest Man in Babylon ដែលបានបកប្រែជាកាមេរ៉ាភាសាមានន័យថាកំពូលអ្នកមានបំផុតនៅទីក្រុង Babylon បើទោះបីជាសៀវភៅនេះត្រូវបាននិពន្ធសរសេរស្ទើរតែជាងមួយសតវត្សរ៍រួចមកហើយក្តីប៉ុន្តែគោលការណ៍នៅក្នុងសៀវភៅនេះនៅតែអាចប្រើប្រាស់បានរហូតមកដល់បច្ចុប្បន្ន